សែបំរើដែលជាកម្មតៈរបស់ក្លឹបគ្រីស្តាផាឡេសបានបង្ហាញពីក្តីសង្ឃឹមយ៉ាងមុតមាំថាក្រុមបាល់ទាត់ជម្រើសជាតិជប៉ុននឹងកក់កៅអីទៅកាន់ជុំចុងក្រោយនៃព្រឹត្តិការណ៍ FIFA World Cup 2026បើទទួលបានលទ្ធផលល្អក្នុងការប្រកួតទល់អូស្ត្រាលីនាសប្តាហ៍ក្រោយបន្ទាប់ពីក្រុមរបស់គេរក្សាកំណត់ត្រាឈ្នះក្នុងវគ្គជម្រុះ V-Active ភេសជ្ជៈកីឡាដំបូងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាក្រុមជប៉ុនទទួលបានជ័យជម្នះ 2-0 លើអារ៉ាប៊ីសាឌីតនៅទីក្រុងជេដាស្កាពីរាត្រីថ្ងៃប្រហោះដែលជាការឈ្នះលើកទី3ជាប់គ្នារបស់ពួកគេក្នុងវគ្គជម្រុះ World Cup ប្រចាំទ្វីបអាស៊ីពេលនេះក្រុមបង្វឹកដោយលោកហាជីមេមូរីយ៉ាសុកំពុងកាន់កាប់តំណែងកំពូលតារាងមាន9ពិន្ទុពេញរកគ្រាប់បាល់បាន14គ្រាប់និងមិនរបូតសូម្បីមួយគ្រាប់ហើយនៅមុខក្រុមលេខ2អូស្ត្រាលី5ពិន្ទុក្រុមដែលបញ្ចប់ពូក្នុងចំណាត់ថ្នាក់លេខ1និងលេខ2នឹងកក់សម្បត្តិជូនហោះទៅកាន់ជុំផ្ដាច់ព្រាត់ World Cup ខណៈដែលក្រុមលេខ3និងលេខ4ត្រូវចូលរួមប្រកួតវគ្គជម្រុះជុំទី4ក្រុមសាមារ៉ៃពូឃៀវនឹងជួបតតាំងជាមួយនឹងក្រុមលេខ2អូស្ត្រាលីនាទីក្រុងសៃតាម៉ានៅថ្ងៃអង្គារសប្ដាហ៍ក្រោយហើយខ្សែបម្រាស់ខាម៉ាដាជឿជាក់ថាក្រុមរបស់គេនឹងធានាកៅអីប្រកួតជុំចុងក្រោយ World Cup ដែលអាមេរិកមិចស៊ីកូនិងកាណាដាធ្វើជាម្ចាស់ផ្ទះខ្លាញ់ប្រាប់អ្នកសារព័ត៌មានជប៉ុនអតីតកីឡាករឆ្នើមរបស់ Eintracht Frankfurt នេះបាននិយាយថាប្រសិនបើយើងឈ្នះក្នុងការប្រកួតបន្ទាប់ព្រឹត្តិការណ៍ World Cup នឹងខិតកាន់តែគៀកមកកាន់ពួកយើងដូច្នេះយើងត្រូវតែប្រឹងប្រែងឲ្យបានខ្លាំងក្លាកាម៉ាដាជាអ្នករកគ្រាប់បាល់ទី1សម្រាប់ក្រុមជម្រើសជាតិជប៉ុននានាទី14ក្នុងការប្រកួតយូមិញទល់អារ៉ាប៊ីសាឌីតក្រោមក្រសែភ្នែកអ្នកទស្សនាប្រមាណ 56,000 នាក់នៃកីឡដ្ឋាន King Abdullah Sports City មុនពេល Cookie Okawa ដែលបានបដូរចូលតែបញ្ចូលទីក្រប់ទី2ធានាជ័យជំនះសម្រាប់ក្រុមដឹកនាំដោយលោក Moriyasu សម្រាប់លទ្ធផលនេះបានធ្វើឲ្យអារ៉ាប៊ីសាឌីតបង្វឹកដោយលោក Roberto Mancini ធ្លាក់ទៅកាន់ចំណាត់ថ្នាក់លេខ3ក្រោយចាញ់ប្រៀបផលសងក្រប់បាល់ជាមួយនឹង Australia កាម៉ាដាបានលើកឡើងថាគេមានការពិបាកក្នុងការលេងនៅទឹកដីរបស់អារ៉ាប៊ីសាឌីតដោយកន្លងមកក្រុមជប៉ុនធ្លាប់បរាជ័យក្នុងវគ្គជម្រុះ World Cup 2022នៅទីនោះគេបានបន្ថែមទៀតថាពួកគេមានអ្នកគាំទ្រយ៉ាងច្រើនហើយពួកគេពិតជាមានទឹកចិត្តមោះមុតខ្លាំងណាស់ហើយអារ៉ាប៊ីសាឌីតគឺជាក្រុមដ៏ល្អមួយយើងបានត្រៀមខ្លួនសម្រាប់ការប្រកួតដ៏តានតឹងប៉ុន្តែយើងមានកីឡាករដែលមានបទពិសោធន៍លេងនៅទីនេះកាលពីមុនមកហើយយើងលេងដោយប្រសិទ្ធភាពកាលពីយប់មិញនេះ V-Active ភេសជ្ជៈកីឡាដំបូងគេរបស់កម្ពុជាបំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAMI Sport ដើម្បីកីឡា